លោកអ្នកកំពុងទស្សនាការផ្សាយផ្ទាល់កម្មវិធីក្តីស្រមៃខ្ញុំជាកម្មវិធីមួយរបស់ Business Cambodia បង្កើតឡើងក្នុងគោលបំណងជំរុញយុវជនកម្ពុជាឲ្យហ៊ានជិះរោគស៊ីបង្កើតនូវអ្វីដែលជាក្តីស្រមៃរបស់ខ្លួនលោកសំកុសលនិងពិភាក្សាជាមួយវិលក្មិនសំខាន់ៗដែលសុតតែជាសហគ្រិនដែលបានជិះបង្កើតក្តីស្រមៃរបស់ខ្លួនកម្មវិធីនេះមានផ្សាយផ្ទាល់រៀងរាល់ថ្ងៃសៅរ៍ម៉ោង10ព្រឹកដល់ម៉ោង11ថ្ងៃត្រង់ នៅលើ Facebook page របស់ Business Cambodia ហើយក៏នៅផុសនៅលើ channel <small> YouTube របស់ Business Cambodia ផងដែរបាទលោកអ្នកមានសំណួរសុំសួរនៅពេលផ្សាយផ្ទាល់នេះក្រុមការងារយើងខ្ញុំបានស້າງសំណួរនេះទៅកាន់វាក្មឹងនិងសម្រពសម្រួលកម្មវិធីនេះផងដែរបាទជំរាបសួរបងប្អូនទស្សនិកជនជាទីគោរពបាទស្វាគមន៍មកមកកាន់កម្មវិធីផ្សាយផ្ទាល់កម្មវិធីក្តីសម័យខ្ញុំម្ដងទៀត បាទដែលជារៀងរាល់សប្តាហ៍បាទខ្ញុំចំណាយពេលមួយម៉ោងបាទដើម្បីជួបជាមួយអ្នកទាំងអស់គ្នាអឺតាមរយៈការផ្សាយផ្ទាល់នៅលើ Business Cambodia បាទអញ្ចឹងអឺតោះគ្នាមានមានសំណួរបាទតកតងជាមួយនឹងប្រធានបទបាទអាចនាំគ្នាបោះសំណួរមកប다ៗពួកខ្ញុំកំពុងតែតាមដានអឺមើលអឺពី comment របស់អ្នកទាំងអស់គ្នាឲ្យខ្ញុំបានត្រៀម អឺថ្ងៃនេះប្រធានបទគឺទាក់ទងជាមួយនឹងក្បួនរដុនចាញ់រស៊ីបាទពីមុនបងប្អូននាងតាមដានហើយថាវាមានប្រភពទុនច្រើនបាទដែលយើងអាចប្រើយកមកចាប់បានរស៊ីមានប្រភពទុនច្រើនបាទហើយអញ្ចឹងទៅថ្ងៃនេះអឺខ្ញុំបដោតលើតែមួយទេបាទហើយមួយនេះគឺមានអតិពលមែនតើដែលអាចជួយឲ្យបងប្អូន អឺរទុនបានធំធំក៏បានបាទចាប់ផ្ដើមពីទូយទៅហើយរទុនឲ្យបាននៅក្នុងការចាប់ផ្ដើមអអ្វីដែលជាក្តីសម័យរបស់ខ្លួនឯងអញ្ចឹងណាបាទអញ្ចឹងបងប្អូននំគ្នាតាមដានស្ដាប់ទៅហើយសម្រាប់បងប្អូនដែលមានសំណួរក៏អាចក៏អាចសួរជាសំណួរមកបាទសួរជាសំណួរមកខ្ញុំនឹងស្រង់សំណួរដើម្បីឆ្លើយតបទៅអ្នកទាំងអស់គ្នាបាទអញ្ចឹងទេបាទថ្ងៃនេះ យើងនិយាយតកតងជាមួយនឹងតុនបាទតុននៅក្នុងការចាញ់រស៊ីបាទហើយចឹងការទីវគ្គមុនមុនបាទបងប្អូនបានតាមដានហើយបាទជួបហើយពី3ខែហើយបាទអឺដែលពីមុនទីមុនអឺលោកហ៊ូមៀនអញ្ជើញវៀតឃ្មុំមកចូលរួមដែរបាទបាទប៉ុន្តែដោយសារបញ្ហាបាទខូវីដ19គឺអត់បានអញ្ជើញវៀតឃ្មុំមកទេប៉ុន្តែ បាទពីសប្តាហ៍ក្រោយទៅបាទអាចនឹងមានវាគ្មិនចាប់ដើមឡើងវិញបាទអញ្ចឹងទេបាទបងប្អូនដែលអឺមានសំណួរបាទតកតងជាមួយនឹងការរោសីបាទអាចអឺរងចាំតាមដានបាទជារៀងរាល់ថ្ងៃសៅរ៍បាទជារៀងរាល់ថ្ងៃសៅរ៍បាទ អីកម្មវិធីបាទនៅប្រឹកនេះបាទទទួលការឧបត្ថម្ភធំពីទនីកិស្ថាបនៈបាទអរគុណច្រើនអញ្ចឹងទៅអឺបាទប្រភពទុនមានច្រើនមានច្រើនប្រភពបាទកាលទីសប្ដាមុនមុនណាបាទដែលទាំងអស់គ្នាអឺបានស្ដាប់ហើយអញ្ចឹងវាមានពីគូសាបាទអញ្ចឹងបងប្អូនខ្លះបាទគូសាជាធូធាដែរអញ្ចឹង អាយុ loy ពីអពុកម្តាយពីបងប្អូនយមហរសីបានអញ្ចឹងជាលក្ខណៈត្រង់ត្រាយយើងជាយគាត់អីចឹងណាបាទហើយក្រៅពីហ្នឹងអឺយើងមានប្រភពផ្សេងទៀតបាទសម្រាប់បងប្អូនខ្លះដែលជឿការគូសារយើងអត់សូវជាធုံធានទេបាទគូសារអត់សូវជាធုံធានទេអ្វីដែលយើងមានគឺចេញមកពីការងារ បាទកាងារដែលយើងកំពុងធ្វើនឹងគឺវាមានចំណោលចឹងចំណោលវាអាចជាប្រាក់ខែចឹងការវាអាចជាអឺអឺបូណัสបាទអាចជាប្រាក់ឧបត្ថម្ភបន្ថែមអាចជាកំរៃជើងផ្សាចំណូលផ្សេងផ្សេងដែលពាក់ព័ន្ធមួយកាងារដែលយើងកំពុងធ្វើបាទនឹងក៏ជាប្រពုតិតົນមួយដែរប្រពုតិតົນមួយទៀតគឺពីធនេយាបាទចឹងវាអាចជៀសចំជាអឺគម្រោងអាជីវកម្មហើយគេលុយពីធនេយាបាទ ណាបាទហើយប្រភពតន់មួយទៀតដែលយើងអាចបានដែរគឺពីអ្នកវិញ្ញោគអ្នកវិញ្ញោគនេះគឺទាំងអស់គ្នាអឺលក់ហ៊ុនចាញ់ខ្លះទៅបាទហើយយកលុយពីអ្នកវិញ្ញោគយកមកចាប់ដើមអាជីវកម្មខ្លួនឯងឃើញទេបាទអាហ្នឹងគឺយើងអត់ខ្ចីលុយទេគឺយើងយកលុយពីអ្នកវិញ្ញោគមកដើម្បីចាប់ដើមជីវកម្មខ្លួនឯងបាទនៅព្រឹកនេះខ្ញុំបដោតសំខាន់បាទបដោតសំខាន់បំផុតគឺនៅលើបាទ ក៏4ទុនទី4នេះបាទប្រពន្ធទុនទី4គឺលុយពីអ្នកវិញ្ញោគតើបងប្អូនខ្ញុំគួរធ្វើបែបណាដើម្បីបានទុនពីអ្នកវិញ្ញោគបាទការពីវីដេអូមុនៗក៏លោករបងបាននិយាយច្រើនដែរបាទបងប្អូនខ្ញុំតើធ្វើអីបាទអញ្ចឹងតើបងប្អូនខ្ញុំតើធ្វើយ៉ាងម៉េចសំលៀកគំនិតខ្លួនឯងឲ្យទៅជាគំនិតរស់ពីតអាចារ្យអញ្ចឹងណាបាទហើយលោកគ្រូក៏បានប្រាប់ថា ត្រូវតែធ្វើខ្លួនឯងទៅជាសាក្រិនដែលមានបេះដូងជាសាក្រិនដែរអ្នកវិនិយោគគាត់ចង់ផ្សារលុយមួយយើងអញ្ចឹងហ៎បាទអញ្ចឹងយើងអាចនេះចំណាយពេលដើម្បីធ្វើរឿងដ៏អស់ហ្នឹងឱ្យធ្វើឱ្យវាមានចេញជាលទ្ធផលបាទប៉ុន្តែនៅថ្ងៃនេះបាទបន្ថែមនៅលើការពីមុនមុនដែលទាំងអស់គ្នាបានតាមដានស្រាប់ហ្នឹងនៅនៅព្រឹកនេះបាទលោកហ្នឹងបដោតតែសំខាន់ទៅលើការលក់គម្រោង បាទការលក់កម្ព្រងដើម្បីប្រមូលទុនបាទដើម្បីប្រមូលទុនយកមកចាប់ផ្ដើមអាជីវកម្មខ្លួនឯងអញ្ចឹងបាទអញ្ចឹងបងប្អូននេះចាំនាំគ្នាតាមដានស្ដាប់ទៅបាទលោកផ្ដោតសំខាន់គឺទៅលើ3ចំណុចបាទគឺទី1បងប្អូនត្រូវចេះរៀបចំកម្ព្រងបាទទី2បងប្អូនត្រូវចេះលក់កម្ព្រងហើយទី3គឺបងប្អូនត្រូវចេះកោះកម្ព្រង បាទគម្រោងគម្រោងនឹងស្អីគេទៅគូអញ្ចឹងណាបងធានាសួរថាស្អីគេអានឹងបាទជាទូទៅទៅធានាដែរធ្លាប់រៀនអវគ្គចាប់ដើមជីវកម្មមួយដាល់ទំតិចហើយធានាដែរបានរៀននៅសាលាគេហៅថាជា business plan អញ្ចឹងណាបាទវាជាគម្រោងអាជីវកម្មបាទហើយមានបងប្អូនមួយចំនួនដែលគាត់បានធ្វើគម្រោងនឹងហើយហើយគាត់ចេះលក់គម្រោងគឺគាត់បានទៅទូលលុយមកបាទគាត់បានចាប់ដើម ដោយគាត់អត់ប្រើលុយនៅក្នុងដៃទេគាត់ប្រើលុយរបស់អ្នកវិញ្ញោគមកចាប់ដើមអាជីវកម្មរបស់គាត់ឃើញហ៎បាទចាញ់ហុនខ្លះទៅបាទអញ្ចឹងគាត់ចូលទៅខ្លួនទេគាត់ចូលទៅជំនាញទេអ្នកវិញ្ញោគគាត់ចូលជាថាវិការឃើញហ៎បោកចូលគ្នាទៅគឺអាជីវកម្មបានចាប់ដើមឃើញអត់បាទហើយអញ្ចឹងវាជាគំរូមួយនៅក្នុងការដែលទាំងអស់គ្នាចាញ់រស់ពីដល់យើង អត់នៅចំណាយពេលដើម្បីអង្គុយធ្វើការរាប់ឆ្នាំទេបាទបាទអត់ចំណាយពេលក្នុងការនេះរាប់ឆ្នាំទេហើយអញ្ចឹងវាសំខាន់គឺបងប្អូនចេះរៀបចំគម្រោងបាទចេះរៀបចំគម្រោងអញ្ចឹងណាបាទចេះរៀបចំគម្រោងដើម្បីចេញបាទហើយអញ្ចឹងទេឲ្យតែបងប្អូនចេះរៀបចំគម្រោងគឺយើងអាចចេញរោទិ៍បានហើយបាទមានគ្នាយើងខ្លះថា អ uh, ឺគ uh, right ាត់តែចំណាយពេលធ្វើការយកបាត់ពិសោតសិនបាទតោះនេះអាចធ្វើការយកបាត់ពិសោតប៉ុន្តែមានអ្នកខ្លះគឺគាត់អត់ធ្វើការដើម្បីយកបាត់ពិសោតទេបាទតោះនេះឃើញមានយុវជនម្នាក់បាទដែលលោកគ្រូបានជួយគាត់ហ្នឹងហើយទៅសើគាត់មែនតើបាទដោយសារគាត់មានទឹកចិត្តនៅក្នុងការខំប្រឹងប្រែងគាត់ប្រឹងប្រែងមែនតើបាទហើយគាត់ទៅអាយុ20ឆ្នាំបាទថា20ឆ្នាំជាងសោះហើយតោះនេះមើលមើលឃើញហ៎ ហើយចឹងគាត់នៅកំពុងតែនៅរៀនទេគាត់នៅកំពុងតែនៅរៀនទេប៉ុន្តែគាត់ចេះចាប់ដើមឃើញហ្អេគាត់ចេះចាប់ដើមគាត់ចេះចាប់ដើមក្តីសម័យខ្លួនឯងបាទដោយអត់ចំណាយពេលទៅចំណាយពេលធ្វើការនៅក្នុងក្តីសម័យគេទេបាទអត់ទៅធ្វើការដើម្បីប្រ მო ទុនទេអត់ទេគាត់ចេះចាប់ដើមដោយខ្លួនឯងហើយមិនមិនចាប់ដើមលេងលេងណាគឺគាត់ខំប្រឹងមែនតើបាទគាត់ខំប្រឹងមែនតើគាត់ទៅថៃមួយល្ងគូ បាទទៅមើលកន្លែងចំបកាបាទនេះគិតមើលមើលគាត់ញ៉ះហើយគាត់នៅខ្មែងមែនតើហើយគាត់អត់មានលុយទេបាទគាត់មានតែលុយទៅថៃមួយគ្នាហ្នឹងបាទប៉ុន្តែនិយាយរួមគឺគាត់និយាយរួមអឺគាត់ចំណាយពេលច្រើននៅក្នុងការកសាងជំនាញផងគាត់ណាបាទគឺជំនាញចំបកាបែបថ្មីហើយដល់ពេលចឹងលោកគ្រូផុក មួយអតបតទៅមានគ្នាយើងចាប់អារម្មណ៍មួយគាត់ច្រើនដូច្នេះនេះលោកគ្រូចង់ឃើញគ្នាយើងផ្សេងទៀតដើរគំរូតាមផ្លូវមួយនឹងជាផ្លូវមួយដែលទាំងអស់គ្នាអាចចាប់ដើមនៅពេលទាំងអស់គ្នានៅវ័យក្មេងមែនតើបាទហិលោកគ្រូអាចមានបទពិសោធន៍ចឹងតិចរស់ពីដួលបាទខ្ញុំចាប់ដើមអាយុ30ប៉ុន្តែនៅពេលដែលខ្ញុំចាប់ដើមដំបូងហ្នឹងក៏អាចបាត់ពិសោធន៍ដែរបាទបាទទាំងអស់គ្នាទៅធ្វើការឲ្យគេណា បាទប័ណ្ណពិសោធន៍បានតែមួយជ្រុងទេបាទហើយដល់ពេលមកចេញ RC ខ្លួនឯងគឺយើងត្រូវការ10ជ្រុងបាទមិនមែន10ជ្រុងទេ100ជ្រុងហើយយើងបានប័ណ្ណពិសោធន៍ហ្នឹងមកពីណាអត់ទេបាទហើយចឹងទៅបានថាអ្វីៗគឺវាសំខាន់គឺលឺទាំងអស់គ្នាបានត្រៀមខ្លួនអឺឲ្យបានល្អនៅពេលយើងចាប់ដើមចេញ RC ហ្នឹង បាទហើយទាំងអស់គ្នាខ្វះអីចេះជប់នឹងបើទាំងអស់គ្នាចេះជប់ហើយទាំងអស់គ្នាអត់ចាំបាយត្រូវចំណាយពេលដើម្បីទៅចំស่อมលុយពីពាក់ខែមកទេឃើញហ៎បាទអត់ចាំបាយទៅចំស่อมបាត់ពិសោទេគឺទាំងអស់គ្នាអាចចាប់បដើមបានហើយរៀនភ្លាមភ្លាមពីអាជីវកម្មដែលខ្លួនឯងចាប់បដើមឃើញហ៎បាទអញ្ចឹងអញ្ជើញលោកគ្រូចောင်းជួយទាំងអស់គ្នានៅក្នុងការសម្រាប់សម្រាប់បងប្អូនដែលចង់ចេញរស់ស៊ីហើយខ្វះតុនណា បាទលោកនឹងជួយដល់អត់គិតថ្លៃទេបាទប៉ុន្តែជួយមានកម្រិតដ за គ្នាយើងច្រើនបាទខ្ញុំជួយមានកម្រិតអឺអត់អត់អាចជួយទៅអស់គ្នាភ្លីមភ្លីមទេប៉ុន្តែបើសិនបាទទាំងអស់គ្នាតាមដានខ្ញុំយូបាទតាមដានខ្ញុំយូនឹងយល់ថាតើអាជីវកម្មអីដែលខ្ញុំឲ្យអតិភិបបាទព្រួយអាជីវកម្មមានច្រើនមែនតើហើយគ្នាយើងមានច្រើនមែនតើអញ្ចឹងខ្ញុំត្រូវរឹស ដើម្បីឲ្យគ្នាយើងដែលដែលគាត់មានសក្តានុពលគាត់ចេញទៅមុនបាទអាជីវកម្មដែលល្អល្អគាត់ចេញទៅមុនបាទអញ្ចឹងតោះគ្នាដែលកំពុងតែតាមដានលោកគ្រូបាទឲ្យមានគ្នាយើងតាមដានច្រើនពួកយើងមើលវីដេអូច្រើនមើលអត្ថបទខ្ញុំច្រើនមើលខោខ្ញុំច្រើនអញ្ចឹងបើសិនបងប្អូនគ្នាចាប់ផ្ដើមបាទឲ្យនៅខ្វះទុនបាទខ្ញុំនឹងជួយបាទខ្ញុំនឹងជួយទៅតាមលទ្ធភាពណាបាទ ជួយនឹងគឺអឺដើម្បីជួយបងប្អូនគ្នាបានបាទបងប្អូនស្ដាប់វីដេអូនេះទៅបងប្អូនឃើញភ្លូវហើយបាទស្ដាប់វីដេអូនេះឲ្យចប់បាទបាទនាំគ្នាស្ដាប់វីដេអូនេះឲ្យចប់បងប្អូននឹងឃើញភ្លូវចេញរោសីដោយយើងអត់ត្រូវចាំ5ឆ្នាំទៀតទេអត់ត្រូវចាំ10ឆ្នាំទៀតទេបាទអត់ទៅធ្វើការនៅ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 ស្រុកគេដើម្បីសន្សំលុយទេអត់ទេតើបងប្អូនអាចមានប្រភពតុលចេញមកភ្លៀមភ្លៀមតែម្ដងបើសិនបាទបងប្អូន ដងផ្លូវហីអត់បាទហើយដងផ្លូវហើយចាប់ដើមធ្វើអត់ជោគជ័យទេខ្ញុំជួយពីក្រោយហ្នឹងណាបាទអញ្ចឹងខ្ញុំនឹងជួយបងប្អូននេះអត់គិតថ្លៃទេបាទតេតងជាមួយនឹងធ្វើយ៉ាងម៉េចឲ្យបងប្អូនបានតុនបាទធ្វើយ៉ាងម៉េចឲ្យបងប្អូនចេះជុបលុយមកបាទធ្វើតែមិនបងប្អូនចេះជុបលុយដើម្បីបងប្អូនបានតុនចាប់ដើមអាជីវកម្មដែលជាក្តីសង្ឃឹមខ្លួនឯងអញ្ចឹង ដើម្បីខ្ញុំអាចជួយបានគឺតើអ្នកនត្រូវការជួយខ្លួនឯងសិនបាទមានលក្ខខណ្ឌបាទមានលក្ខខណ្ឌដែលខ្ញុំអាចជួយដល់អ្នកនដែលអត់គិតកម្រៃទេបាទ zero income បាទអត់មានគិតកម្រៃពីអ្នកនទាំងអស់គ្នាទេហើយខ្ញុំជួយដោយទឹកចិត្តបាទបើសិនបាទអ្នកនត្រូវការឲ្យខ្ញុំជួយតាក់ទងមួយកាលនឹងអឺការរត់តុននេះបាទប៉ុន្តែមានលក្ខខណ្ឌណាអឺតោះអ្នកននាំគ្នាស្ដាប់តើលក្ខខណ្ឌនឹងគឺអីគេ បាទខ្ញុំត្រូវការគណិតរោសីល្អល្អពីអ្នកទាំងអស់គ្នាបានន័យថាអ្នកទាំងអស់គ្នាត្រូវតែចេះរើសគណិតរោសីល្អល្អយកមកអនុវត្តនៅសុខខ្មែរបាទនេះជាលក្ខខណ្ឌចម្បងអញ្ចឹងបើថាអ្នកទាំងអស់គ្នាអត់ទាន់ដឹងថាតើគណិតរោសីណាដែលល្អល្អទេយាយរួមខ្ញុំជួយអត់ទាន់បានទេអញ្ចឹងទាំងអស់គ្នាត្រូវជួយខ្លួនឯងសិនជួយខ្លួនឯងគឺទាំងអស់គ្នាត្រូវដឹងថាគណិតរោសីណាដែលល្អសម្រាប់សុខខ្មែរ 20ឆ្នាំទៅ30ឆ្នាំខាងមុខទៀតបាទមិនមែនល្អឥឡូវទេបាទមិនមែនល្អឥឡូវទេបាទជាអាជីវកម្មដែលល្អដែលយើងអាចចាប់បន្តពីឥឡូវទៅបាទហើយ20 30ឆ្នាំទៀតគឺតម្រូវការវាអត់ថមថយទេអញ្ចឹងណាបាទអញ្ចឹងបងប្អូនត្រូវនាំគ្នាផ្ដោតទៅពីថ្ងៃនឹងទៅមុននឹងចាញ់រស៊ីគឺត្រូវឲ្យតែរកគណិតរកស៊ីដែលល្អល្អឲ្យឃើញ បាទហើយនៅលើ Business Cambodia ក្រមច្បាប់ក្រហមទស័យច្រើនណាស់បាទក្រមច្បាប់ក្រហមទស័យរាល់ថ្ងៃបាទសំបីតាំងថ្ងៃឈប់សម្រាប់ក៏គាត់នៅទស័យដែរទស័យគឺដើម្បីគោលដៅចម្បងធំបំផុតគឺនាំទាំងអស់គ្នាឲ្យទៅមើលថានេះគុណន៏រ៉ូស៊ីបែបនេះជាគុណន៏ដែលយើងគួរតែធ្វើនៅសកលខ្មែរអញ្ចឹងណាវាល្អសម្រាប់យើងអញ្ចឹងអញ្ចឹង គំនិតដែលល្អគឺនិយាយរួមគឺថ្មីហើយអត់ទាន់មានគេធ្វើ។បាទចាំនិយាយថាតោះនេះចង់បរកាហ្វេអ្ហេបាទបើបងប្អូននេះចង់បរកាហ្វេតើបងប្អូនជ្រៅតែរੋចំនុចថ្មីនៅក្នុងហាងកាហ្វេដែលហាងកាហ្វេផ្សេងគេអត់ទាន់មាន។បាទនេះខ្ញុំចង់ឃើញអ៊ីចឹងកើតឡើងបាទអត់ទៅ បើកាហ្វេទៅប្រគួតប្រជែងជាមួយនឹងយាហោកាហ្វេដែលគេកំពុងតែមានទេអត់ទេត្រូវតែនាំគ្នាបង្កើតយាហោកាហ្វេមួយដែលមានចំណុចពិសេសដែលហាងកាហ្វេផ្សេងទៀតគេអត់មានអញ្ចឹងណាអញ្ចឹងបងប្អូននេះត្រូវតែជួយខ្លួនឯងរកអាហ្នឹងឲ្យឃើញណាបាទបងប្អូនជួយខ្លួនឯងបានខ្ញុំនឹងជួយបងប្អូននៅពេលបងប្អូនខ្វះទុនបាទមិនមែនទុនអឺលុយផ្ដល់ខ្លួនទេខ្ញុំអត់មានលុយទេ បាទខ្ញុំមិនមានលុយតខ្លួនដើម្បីជួយអ្នកទាំងអស់ទេប៉ុន្តែខ្ញុំមានលទ្ធភាពដើម្បីទៅរកបងប្អូនដែលគាត់មានលុយច្រើនមកជួយអ្នកទាំងអស់គ្នានៅក្នុងការចាប់ដានរុស៊ីបាទពួកអីសោះថ្ងៃនៅស្រុកខ្មែរយើងមានអ្នកទូតាច្រើនណាស់បាទយើងមានអ្នកទូតាច្រើនណាស់ដែលគាត់សោះលុយហិលុយគាត់នឹងអត់ដល់យកទៅទុកនៅណាទេបាទអស់ថ្ងៃហ្នឹងគាត់កំពុងតែជួបមួយបញ្ហាមួយគឺ អលុយច្រើនហើយអត់ដឹងយកលុយយើងយកទៅទុកនៅណាទេអញ្ចឹងត្រូវការនេះបងប្អូនទាំងគ្នានរគ្នាចាប់ផ្ដើមបាទចាប់ផ្ដើមកសាងខ្លួនឯងឲ្យឲ្យគេមានទំនុកចិត្តមកលើយយើងចាប់ផ្ដើមរកគណិតរកស៊ីណាដែលល្អដែលគេអាចផ្ញើលុយមកយើងបានណាបាទអញ្ចឹងណាអញ្ចឹងតគ្នាទៅជួយខ្លួនឯងណារកគណិតរកស៊ីល្អល្អឲ្យឃើញបាទអញ្ចឹងគណិតរកស៊ីល្អល្អបាទបងប្អូនមិនទៅ ដែលចូលមើល YouTube លោកគូបើឯងចឹងហើយបាទអ្នកដែលតាមដានច្រើនណាបាទ YouTube សំខាន់ក៏សហើយ YouTube uh, Business Cambodia បាទ YouTube Hang Cheng បាទបងប្អូនតាមដានកន្លងមកហ្នឹងគឺបងប្អូននឹងមានគំនិតច្រើនប៉ុន្តែត្រូវតែរอឲ្យឃើញគំនិតរោសីដែលល្អឲ្យឃើញអញ្ចឹងទីមួយគឺថ្មីគេអត់ទាន់មានទីផ្សារធំទូលាយ ទូលាយនឹងមិនមែនទូលាយទៅបច្ចុប្បន្នទេត្រូវធ្វើម៉េចឲ្យទូលាយ30ឆ្នាំទៅមុខទៀតនៃទូលាយបាទត្រូវយ៉ាងម៉េចឲ្យ30ឆ្នាំទៅមុខទៀតនៃទូលាយណាបាទបាទននេះទៅតែរੋអញ្ចឹងឲ្យឃើញបាទទីផ្សារទូលាយបាទហើយមែនតើអឺខ្ញុំចង់ឃើញបងននេះចាប់ផ្ដើមចាប់អឺអាជីវកម្មចាប់ផលិតផលចាប់សេវាកម្មណាដែលអាចជំនួសការនាំចោល បាទហ no, so ើយតោះន no, ាងសော ba, ့ញ៉ៃយើងឃើញក um. ារនាំចោលនៅស្រុកខ្មែរច្រើនណាស់មែនទេបាទច្រើនមែនតើហើយចុះហេតុអីបានជាយើងមិននាំគ្នាចាប់ម្ដងមួយម្ដងមួយទៅជំនួសការនាំចោលបាទត្រូវតែចាប់ដើមជំនួសការនាំចោលអញ្ចឹងបើតោះនាងរឹះមុខរបរណាដែលអាចជំនួសការនាំចោលបានខ្ញុំគ្រប់ត្រ100%បាទ Business Cambodia គ្រប់ត្រអ្នកទាំងអស់នាង100% បាទហើយចឹងនៅពេលដែលទាំងអស់គ្នាជួបមួយបញ្ហាខ្វះតុនខ្ញុំនឹងជួយទៅតាមលទ្ធភាពបាទខ្ញុំនឹងជួយឲ្យអស់លទ្ធភាពបាទដើម្បីឲ្យទាំងអស់គ្នាបានតុនហើយមែនតើបើទាំងអស់គ្នាស្ដាប់វីដេអូអឺព្រឹកនេះឲ្យចប់បាទកុំតណ្ណាតើណាស្ដាប់ឲ្យចប់ហើយស្ដាប់ម្ដងហើយម្ដងទៀតតោះគ្នានឹងឃើញផ្លូវដល់ខ្លួនឯងស្ងតាខ្ញុំមិនបាច់ជួយទេបាទមិនបាច់ត្រូវការជំនួយពីខ្ញុំក៏ទាំងអស់គ្នាបានចំណូលមកដែរអញ្ចឹងណា បានបានដើមត្នោតយកមកចាប់ដើមដែរអញ្ចឹងខ្ញុំនោមនេះស្ដាប់ឲ្យចប់ណាបាទអញ្ចឹងទីភាសាអ៊ីតាលីគំនិតរូស៊ីដែលល្អណាបាទហើយត្រីតែចាប់មុខលបណាដែលជំនួសការនោមចោលបាទត្រីតែចាប់មុខលបណាដែលយើងអាចនោមចេញបាទអាចអាចនោមចេញឲ្យតើអស់គ្នាជឿទៅណាគឹកមិនទៅតែមិននោមចេញបានបាទគឹកមិនទៅតែបិនោមចេញបាន យ <imitation> ើងចាប់ផលិតផលមួយពីយើងត្រូវចាប់មើលឱកាសថាតើប្រទេសជុំវិញយើងអាចមានស្រីខ្លះអញ្ចឹងនៅពេលទាំងអស់គ្នាទៅថៃទៅវៀតណាមកុំទៅដើរលេងបាទទៅដើរមើលតោះគ្នាទៅដើរមើលមើលថាតើប្រទេសថៃដែលគាត់អភិវឌ្ឍអញ្ចឹងទៅគាត់កំពុងតែខ្វះខាតអីខ្លះឃើញទេទៅពេលអញ្ចឹងយើងអាចចាប់ដើមនំចេញបានខ្ញុំលើកឧទាហរណ៍បាទមានក្រមកុំសិស្សខ្ញុំបាទហាងជើង24 បាទនោមចេញទឹកឃុំខ្មែរទៅដល់ហុងកុងតោះនេះគិតមើលមើលបាទចុះហេតុអីបានជានោមចេញទៅដល់ហុងកុងបានបាទដោយសារនៅទីនោះគឺមានកង្វះខាតបាទនៅទីនោះមានកង្វះខាតចុះដោយនៅសង្ឃបរិយនៅអីនឹងសុទ្ធតែជាទីផ្សារដែលយើងអាចនោមចេញទៅបានឃើញហេបាទអញ្ចឹងតោះនេះតើតែចាប់មុខរបរអញ្ចឹងអញ្ចឹងហេបាទហើយទី5គឺជាជាហៅខ្មែរ បាទតោះនេះត្រូវតែមានមហិច្ឆតានៅក្នុងការកសាងជាហៅខ្មែរត្រូវតែនំគ្នាមានមហិច្ឆតាកសាងជាហៅខ្មែរនេះបើតោះគ្នាចូល5ចំណុចនឹងគឺខ្ញុំគិតថាជាជីវកម្មដែលល្អហើយណានំគ្នាដាក់ចិត្តកសាងជាហៅខ្មែរឲ្យអស្ចារបាទជាជាហៅផលិតផលខ្មែរដែលបរទេសប្រើឲ្យដឹងគុណយើងណាបាទទីផ្សារក្រៅប្រទេសណាបាទ បាទទីសារក այ ប្រទេសប្រទេសស្គីបសេងគេប្រោផលិតផលយើងហើយគេអរគុណយើងបាទគេអរគុណស្រុកខ្មែរបាទដែលបានផលិតផលផលិតនៅផលិតផលដែលល្អសម្រាប់ពួកគាត់ឃើញហ៎បាទនឹងគឺជាយោខ្មែរដែលយើងទាំងគ្នាត្រូវតនាំនិកកសាងបាទហើយអញ្ចឹងទៅខ្ញុំនឹងសុបាយចិត្តនៅក្នុងការជួយអ្នកទាំងអស់គ្នាប្រសិនបើអ្នកទាំងអស់គ្នាអាចជួយខ្លួនឯងបានជួយខ្លួនឯងទៅលើ អឺនេះតររកំណត់រស៊ីនឹងឲ្យចេញណាបាទរកំណត់រស៊ីនឹងឲ្យចេញហើយបើសិនបើអាចចាប់បដើមចាប់បដើមបដាលបដាលទៅខ្ញុំនឹងជួយអ្នកទាំងអស់គ្នារតុននៅក្នុងការចាប់បដើមអពងរីវាបតថែមដាក់អត់គិតថ្លៃទេបាទអត់មានគិតកម្រៃអីពីអ្នកទាំងអស់គ្នាទេហ្នឹងបាទអញ្ចឹងបាទមុននឹងចាប់បដើមទៅអស់គ្នាបានដឹងហើយពីប្រភពតុនហើយនឹង ពីកោបមំណងមួយដែលខ្ញុំចង់ជួយបាទ Business Cambodia ហើយនឹងខ្ញុំចង់ជួយអ្នកទាំងអស់គ្នាឲ្យបានតុននៅក្នុងការចិញ្ចឹមរស់ស៊ីបាទហើយមានគំរូបាទ2 3អ្នកហើយបាទដែលខ្ញុំបានជួយពួកគាត់នៅក្នុងការបានតុននៅក្នុងការចិញ្ចឹមរស់ស៊ីហើយចឹងទេអឺបងអូនបងដែលមានក្តីសម្ាយហើយពួកគ្រប់ត្រូលនៅក្នុងការសម្ប្រាច់ក្តីសម្ាយខ្លួនឯងបាទគុំនៅចាំយូរទៀតណា គំនៅធ្វើការចាំយូរទៀតអត់ទេបងប្អូនត្រូវតែខំស្រប់ទៅលើនេះអ្វីដែលលោកគ្រូហៅថាជាគម្រងណាបាទអញ្ចឹងមុននឹងចូលខ្លឹមសារគោលបាទគឺការលក់គម្រងគឺការធ្វើគម្រងរៀបចំគម្រងកោះគម្រងដើម្បីឲ្យបងប្អូនបានតុនមកណាបាទអញ្ចឹងមានផ្លូវមួយដែលបងប្អូនត្រូវនាំគ្នាធ្វើដើម្បីបានតុនមកហើយនាំគ្នាធ្វើទៅខ្ញុំនឹងជួយពីក្រោយបាទគឺគម្រង បាទនេះត្រូវតែចេះធ្វើគម្រោងបាទតោះនេះត្រូវតែចេះលើគម្រោងអញ្ចឹងបាទតោះនេះចេះធ្វើនឹងមកគឺនឹងបានហើយបន្តឯមុននឹងចាប់ផ្ដើមចូលលំអិតបាទខ្ញុំសូមពេលដើម្បីឆ្លើយសំណួរគ្នាយើងខ្លះបាទគ្នាយើងដល់បានសួរមកបាទពីខាងលើណាបាទអឺស្រោះអនេះសួរថាធ្វើដូចដឹកដើម្បីបង្កើតទុនបានបាទអានឹងអឺខ្ញុំក៏ប៉ុន្តែអឺ អរប្រ២វធីហើយបាទអឺប៊ុននីបាទប៊ុននីសួរថាអាយុខ្លោ8-10ឆ្នាំនៅសិក្សាស្កលវិទ្យាល័យបើសិនបើខ្ញុំមានកំណត់ឲ្យចេញជាគម្រោងតែពេលនេះខ្ញុំក៏អឺកំពុងស្ាវជាបន្តថែតែអាចធ្វើអាជីវកម្មបានទេបាទអាជីវកម្មពីដើមតុនតិចទៅគឺអាចចាប់ផ្ដើមបានគ្រប់ពេលវេលាបាទអញ្ចឹងណាបាទអញ្ចឹងហងៃមានគ្នាយើងខ្លះប្រមណាបាទ ហើយលោកខ្ញុំអ្នកជំរុញលោកអត់មានបារម្ភអីទេហេតុអីបាទបើសិនបើពួកទាំងអស់គ្នាធ្វើតាមក្បួនដែលលោកប្រាប់បាទគឺក្បួនដើមត្នោតតិចក្បួនដើមត្នោតតិចយើងនៅរោសីយើងនៅធ្វើការហើយគេក៏យើងអាចចាញ់បានដែរគឺពួកទាំងអស់គ្នាត្រូវចេញតាមក្បួនដើមត្នោតតិចអញ្ចឹងណាហើយអញ្ចឹងទៅអត់មានអីត្រូវបារម្ភទេបាទអត់មានអីត្រូវបារម្ភទេបើពួកទាំងអស់គ្នាដើរតាមក្បួនដើមត្នោតតិចអត់មានអីត្រូវបារម្ភទេ បន you ្តែបើបងប្អូនលេងដើរម្ដង200000 5-100000ហ្នឹងណាហើយអាយុទៅ8-10ឆ្នាំហើយចេញមកភ្លាម5-100000បាទ200000អាហ្នឹងគឺជាការរួមដែលគូឲ្យបារម្ភបំផុតបាទហើយអញ្ចឹងបងប្អូនតាមដានលោកគ្រូបាទហើយដឹងក្បួននៅក្នុងការចេញរោស៊ីលំអិតណាលំអិតបាទក្បួនលំអិតនៅក្នុងការចេញរោស៊ីដើរទៅត្រឹមក្បួនទៅបាទ យើងលើកឧទាហរណ៍ថាបងប្អូនដើរតាមកបួនដើមទៅតិចអស់តែ500ទេអស់តែ500ដុល្លារទេនៅក្នុងការស្វែងរកអាជីវកម្មនៅក្នុងក្តីសម័យរបស់ខ្លួនឯងទីមួយនឹងតើយើងគូអោយប្រាំទេអត់មានអីប្រាំទេបាទ500បងប្អូនធ្វើការតែមួយខែបានលុយនឹងមកវិញហើយហេតុអីមិននាំគ្នាស្អាតមែនទេហេតុអីមិននាំគ្នាស្អាតអូសីព្រោះតើនាំគ្នាស្អាតអញ្ចឹងទេ បាទអញ្ចឹងសម្រាប់ប៊ុននេះដែរក៏ប៉ុន្តែចាញ់ជាគម្រងហើយរៀបចំគម្រងនឹងស្ាវជាបន្ថែមស្ាវជាបន្ថែមទៅបាទហើយចាប់ដើមចាប់ដើមបាទហើយបើនៅបើថាគម្រងនឹងអោះចាពេលចាប់ដើមនឹងគឺបានតុនពីគេមកហើយហើយអញ្ចឹងបន្តិចទៀតអឺស្ដាប់លោកយាយបន្ថែមទៅគឺឲ្យចេះរៀបចំគម្រងលក់គម្រងហើយកោះគម្រងបាទឲ្យចេះ៣នឹងគឺប៊ុននេះគឺបានលុយ បាទពីរអ្នកវិនិយោគមកហើយអញ្ចឹងណាបាទអឺសិតធិការខ្ញុំមាន3000កូរ៉ូស៊ីអីបាទខ្ញុំធ្វើវីដេអូឲ្យហើយហើយ35000មួយមឺនបាទអញ្ចឹងចូលទៅមើលទៅបាទមានមុខរបរច្រើនណាស់អ្នកដែលសួរតេកតងមុខរបរនៅលើ Business Cambodia មានច្រើនបាទហើយមែនតើគុណណិតគឺទៅតាមដើមទុនណាបាទ អ៊ីចឹងលោកគ្រូធ្វើវីដេអូឲ្យហើយអា3000ក៏មានអា5000ក៏មានអា10000ក៏មានណោះនេះចូល YouTube សំកសល់ទៅបាទតែមើលនៅទីនោះណាថាវីខ្ញុំក៏កំពុងចេញរ៉ូស៊ីខ្វះទំនុកចិត្តបាទតោះនេះកំពុងចេញរ៉ូស៊ីខ្វះទំនុកចិត្តតើគូណោះនេះធ្វើមិនមើលណោះនេះគិតតិចមើលបាទណោះនេះឆ្លើយអ្នកបាត់បាទមើលតែមានវីដេអូខ្លាំងមែនតើហើយសូមបីនោះសពៅបាទអ្នកមើលនៅលើអេក្រង់ហ្នឹងឃើញទេ ប uh, uh, ba, ba, uh, ាទចំកាយរុស្ស៊ីត្រូវស្រៀងបថាសភុត្រៀមចាញ់រុស្ស៊ីក៏មានបាទអឺอ่า Smoke Smine កូនសោជីវិតបាទសភុដែល BC Cambodia ចាញ់មានច្រើនបាទអត់3បាទសភុលូអរងបាទសក្ត្រឹងចំនួនថ្មីបាទបងប្អូនឃើញហ៎បាទអញ្ចឹងសភុទាំងអស់នឹងគឺនឹងធ្វើឲ្យបងប្អូនមានទំនុកចិត្ត អត់តន់ចាញ់រ៉ូស៊ីប៉ុន្តែមានទំនុកចិត្តហើយមិនមែនគ្រូធ្វើវីដេអូច្រើនណាហើយវីដេអូភាគច្រើនគឺដើម្បីឲ្យបងប្អូនមានទំនុកចិត្តបាទភាគច្រើនណាឲ្យមានទំនុកចិត្តតននេះឲ្យតមានទំនុកចិត្តទៅគឺចាញ់ទៅតននេះអត់ងាយបរាជ័យទេបាទសភុគោការរ៉ូស៊ីរឿងមាំបាទគោការទី21ចាញ់ថានោណាស៊ូយូជាងគេអ្នកនឹងឈ្នះ ប ok <laughs> uh, so -so um, ាទតោះគ្នាប្រើកូកានឹងហើយវាធ្វើឲ្យយើងមានទំនុកចិត្តមានរឿងអីដែលយើងត្រូវខ្លាចថាយើងនឹងចាញ់គេទេដល់សារហេតុអីគឺយើងដាក់ចិត្តហើយថាយើងនឹងស៊ូឲ្យយូរជាងគេហើយនៅបាទអញ្ចឹងត្រូវការអញ្ចឹងបាទថាវិអឺសុកឆៃពួកខ្ញុំចង់បើកហាងលក់សាច់មួនវេកស្យបខ្លះទេទៅអាចទេអាច បាទតកតងមួយមွាន់លោកបានទឹកឡើងច្រើនហើយបាទគឺវាជាអាជីវកម្មមួយដែលមានសក្តានុពលបំផុតទៅអនាគតដោយសារហេតុអីមွាន់គឺជាសាច់ដៃមនុស្សទូទាំងពិភពលោកញ៉ាំច្រើនជាងគេបំផុតបាទញ៉ាំច្រើនជាងគេបំផុតអញ្ចឹងនាំគ្នាធ្វើទៅណានាំគ្នាធ្វើទៅឲ្យរកផ្លូវនៅក្នុងការចាប់ដានឲ្យចេញបាទផ្លូវនៅក្នុងការចាប់ដាននឹងឲ្យនឹងជួយ ឲ្យយើង <AUT1> បៃកំណត់នៅក្នុងការធ្វើវាហើយដោយសុឆៃចងធ្វើ1 workshop បាទចាប់ផ្ដើមបាទចាប់ផ្ដើមប៉ុន្តែកុំចាប់ម្ដង20ម៉ um. <ggak> right? yeah, ឺនណាតាំងពី2000អីទៅបានហើយបាទគឺក្បួនដើមតុនតិចណាសុឆៃបាទអឺ Q D បាទអាបើបោះតុនលើអាជីវកម្មហើយកំពុងស្ទះបែបនេះតើគួរធ្វើបែបណាកំពុងស្ទះ ត្រូវនាំគ្នាដោះអាស្ទះនឹងឲ្យចេញបាទដូចលូស្ទះអញ្ចឹងណាលូស្ទះហីទាំងអស់គ្នានៅអត់ធ្វើអីទេគឺស្ទះហើយបាទស្ទះហើយបាទលោកគ្រូតំតាចេញសភើໄຂមួយបាទសភើវិបត្តិនៅក្នុងសភើវិបត្តិនឹងគឺបរហាญទាំងអស់គ្នាពី10ប្រការដែលយើងកំពុងតែស្ទះនឹងគួរតែធ្វើបាទអញ្ចឹងគួរតែ អ so ឺជាទីកោតតែអានសពនឹងតិចទៅបើសិនបើមានពេលលំអិតណាប៉ុន្តែបើលោកគ្រូឆ្លើយជាយ៉ាងខ្លីគឺត្រូវធ្វើយ៉ាងម៉េចយើងត្រូវមានគុណធម៌ថ្មីនៅក្នុងការដោះអាស្ទះនឹងឲ្យចេញឃើញណាបាទអឺបាទបុណ្យនេះសួរបន្ថែមបាទបុណ្យនេះសួរបន្ថែមទំនោចចិត្តសំខាន់ណាស់បងតើបើបងអត់មានទំនោចចិត្តពេលបងសម្រេចចិត្តអាចនឹងអត់ដំណើរការរបស់បង បាទនេះគឺជាអ្វីដែលគាត់នេះមិនមែនជាជំនួសទេបាទអរគុណប៊ុននេះស្រស់អនេសបាទលោកខ្ញុំមានកម្លាំងចិត្តមានគណិតតើអាចបង្កើតទុនបានទេបាទបាទប៉ុន្តែគណិតនឹងបាទអនេសគណិតនឹងមិនមែនគ្រាន់តែថាអូខ្ញុំថងធ្វើនេះយើងហៅថាជាគណិតទេណាបាទគណិតដែលល្អគឺគណិតនឹងត្រូវតែនេះដោយលោកលើកឡើងពីខាងលើវិញអញ្ចឹង វាត្រូវតែមានចំណុចពិសេសវាត្រូវតែថ្មីវាត្រូវតែទូលាយវាត្រូវតែជា activities ដែលអាចជំនួសការនាំចូលបាទហើយយើងត្រូវតែចំណាយពេលទៅលើវាធ្វើវាឲ្យចេញលទ្ធផលខ្លះខ្លះមកបាទអានឹងឲ្យវាជាគំនិតដែលយើងអាចបានប្រភពទុនមកស្រนาะបាទហ្នឹងយើងឥឡូវនឹងបាទលោកគ្រូផ្អាកការឆ្លើយសំណួរគ្នាយើងខ្លះបាទហើយចូលមកក្រុមសាគោលណា បាទខ្ញុំសាគោដែលទាំងអស់គ្នាគួរតែនោមគ្នាធ្វើដើម្បីឲ្យបានតុនគេចេញមករោស៊ីណាបាទដើម្បីបានតុនចេញមករោស៊ីអញ្ចឹងតើទាំងអស់គ្នាគួរតែធ្វើអីគេខ្លះបាទហើយមែនតើទាំងអស់គ្នាធ្វើបានហើយបីចំណុចនេះធ្វើបានគឺលោកគ្រូបានជួយទាំងអស់គ្នានៅពីក្រោយអញ្ចឹងអាចតកតងមកលោកគ្រូមកបាទអញ្ចឹងទី1តោះគ្នាត្រូវចេះរៀបចំគម្រោងបាទនេះជាចំណុចសំខាន់ទី1 បាទអត់តន់ចេះរូស៊ីក៏អត់ទៅប៉ុន្តែបងប្អូនត្រូវតែចេះរៀបចំគម្រោងបាទត្រូវចេះរៀបចំគម្រោងអញ្ចឹងរៀបចំគម្រោងនឹងធ្វើអីខ្លះអញ្ចឹងណាធ្វើអីគេខ្លះអញ្ចឹងដើម្បីរៀបចំគម្រោងបានល្អទី1បងប្អូនត្រូវតែចេះសិក្សាទីផ្សារចេះសិក្សាទីផ្សារបាទសិក្សាទីផ្សារនឹងត្រូវធ្វើបែបណាបងប្អូនកុំអង្គុយនៅតែផ្ទះបងប្អូនត្រូវចុះទៅទីផ្សារឃើញទេ តោះនេះទៅចេញទៅកន្លែងផ្សេងផ្សេងបាទចូលសិក្ខាសាលាចូលកន្លែងតាំងពីពណ៌ទៅកន្លែងតាំងពីពណ៌ទៅកន្លែងសិក្ខាសាលាទៅទីផ្សារទៅផ្សារទំនើបទៅកន្លែងទាំងអស់ហ្នឹងប៉ុន្តែពួកអងនេះអាចជិតផ្សារទីផ្សារបានបាទហើយអញ្ចឹងតននេះចង់បានផលិតផលក្នុងការនាំចេញច្រើនតននេះទៅតទៅមើលនៅប្រទេសថៃបាទត្រូវនាំនេះទៅប្រទេសថៃបាទនាំនេះទៅប្រទេសវៀតណាមហើយនាំនេះអង្គដៃមើលថាតើអឺ បងប្អូននៅថៃបងប្អូននៅវៀតណាមបាទអ្នកចិត្តខាងយើងនឹងពួកគាត់កំពុងតែខ្វះខាតអីខ្លះអីពួកគាត់កំពុងតែជួបបញ្ហាអីខ្លះអានឹងហើយជាការសិក្សាទីផ្សារឃើញទេបាទចောင်းអស់គ្នាចង់ចាប់បានអាជីវកម្មតកតងមួយមាន់តោះគ្នាទៅសិក្សាទីផ្សារមាន់នៅស្រុកខ្មែរយ៉ាងម៉េចបាទសតស្ញៃតើមាន់បាទមាន់នៅស្រុកខ្មែរ មានតម្រូវការប៉ុន្មានម៉ឺនក្បាលនៅក្នុងមួយឆ្នាំបាទឬនៅក្នុងមួយខែបាទនេះមានតួលេខនៅបើអត់តមានតួលេខទេតែតនាំគ្នាប្រមូលតួលេខនឹងឲ្យឃើញបាទហើយសត្យថ្ងៃចំនួនប្រជាជនយើងបាទប្រចាំឆ្នាំជាមជ្ឈមប្រហែលជា1700ដុល្លារអញ្ចឹងណាចុះបើសិនបើថ្ងៃណាមួយដែលចំនួនប្រជាជនយើងកើនឡើងរហូតដល់30000តើតម្រូវការញ៉ាំមាត់នឹងកើនឡើងមួយឆ្នាំដែរទេ ដល់ពេលដែលចំនួនមជុំរបស់វិជាជនយើងកើតមួយជី2តើតម្រូវការមន់វានឹងកើតឡើងមួយជី2ដែរទេហើយចាំបើកើតឡើងមួយជី2តើអនាគតវាយ៉ាងម៉េចហីហ្នឹងហើយជាការសិក្សាពីទីផ្សារមែនទេបាទតោះនេះទៅសិក្សាពីទីផ្សារមន់គឺបែបហ្នឹងហើយសสอบថ្ងៃតើរបៀបដែលគេលក់សាច់មន់គេលក់បែបណាបាទគេខ្យប់បែបណាបាទមានអនាម័យទេ បាទហើយមានអ្នកដែលធ្វើល្អល្អទេបាទអញ្ចឹងហើយមានអ្នកដែរគេប្រឡាក់សាច់អត់តោះនេះសិក្សាអញ្ចឹងណាហើយភ្ញៀវយើងនៅណាបាទភ្ញៀវនៅណាអ្នកទិញសាច់ព័ន្ធនឹងនៅណាឃើញអត់តោះនេះចាប់ដើមអញ្ចឹងហើយបងទាំងអស់គ្នានៅទាំងអង្គុយនៅផ្ទះបាទអង្គុយនៅក្នុងទៅអอฟហ្វិសហើយយើងអត់ចេញទៅខាងក្រៅទេក៏អស់គ្នាអត់ដឹងទីផ្សារទេបាទបងបងអូនខ្លះក៏ពងតៃចង់នេះបកាមែនបកា ទៅតើកន្លែងដែលគេលក់ប្រគាហើយមើលមើលថាតើគាត់លក់ដាច់ទេហើយសួរថាគាត់លក់នៅសល់ទេឃើញទេបាទហើយគាត់មានប្រគាលក់អត់ឃើញទេបាទបងប្អូនតែចង់ធ្វើគោមើលនែគោតើសពថ្ងៃប្រទេសណាដែលដែលចំគោបានល្អជាងគេបំផុតនៃលើពិភពលោកសិក្សាពីប្រទេសហ្នឹងដឹងហ៎ទៅមើលថាតើគាត់ គាត់ណារងងៃគាត់ញឹមគោបានល្អជាងគេបំផុតញឹមគោបានថ្លៃជាងគេបំផុតតើគាត់លក់ទីទីផ្សារគាត់គាត់លក់គោនឹងទៅប្រទេសណាខ្លះឃើញទេតើយើងអាចញឹមគោនឹងនៅស្រុកខ្មែរបានអត់ឃើញអត់នេះហើយជីការសិក្សាណាបាទអញ្ចឹងតើអស់នែនរអ្ហ្ននេះសិក្សាទៅថាតើស្រុកស្រុកខ្មែរយើងសពថ្ងៃព្យាយាមគោដើម្បីបរិភោគប៉ុន្មានក្បាលនៅក្នុងមួយថ្ងៃ បាទត្រូវការទឹកដោះគោប្រមាណលីត្រនៅក្នុងមួយថ្ងៃបាទបងប្អូនមានតួលេខនឹងហើយតើអ្នកនៅក្នុងស្រុកអាចផ្គត់ផ្គង់បាននៅបាទសហគមន៍ថ្ងៃយើងនំចូកទឹកដោះគោប្រមាណលីត្រក្នុងមួយថ្ងៃបាទតោះបងប្អូននំសិក្សាហ្នឹងគឺជាការសិក្សាទីផ្សារឲ្យបាទហើយជួងកាទៅគ្នាយើងសួរមកលោកគ្រូលោកគ្រូអាចដឹងទាំងអស់ទេបាទលោកគ្រូអាចមានតួលេខទេជួងកាទៅ Business Cambodia បានសម្ភារខ្លះយ៉ាងហ្នឹងណា អញ្ចឹងតួលេខជុំការបានតែមួយជ្រុងទេប៉ុន្តែបងប្អូននេះចង់ប្រកាសគឺត្រូវតែទៅសិក្សាខ្លួនឯងបាទត្រូវម្ចាស់ការលើខ្លួនឯងប្រមូលពលរដ្ឋពី Business <muching> Cambodia ឲ្យបានច្រើនទៅហើយចេញសិក្សាខ្លួនឯងបន្ថែមនៅពេលនឹងហើយដែរខ្លួនឯងរឹងមាំបាទដឹងទីផ្សារហើយបងប្អូនអាចធ្វើអីទេបាទបងប្អូនអាចមានធ្វើអីទៀតទេហើយបងប្អូនចង់បានតុនមកគឺអត់ស្រេចទេ បាទទោះបីជាលោកជួយក៏ដោយក៏អត់ស្រេចដែរមិនហ្នឹងហាអញ្ចឹងបងប្អូនត្រូវធ្វើអីទៀតនៅក្នុងការរៀបចំកម្រងទី1សំខាន់ជាងគេគឺសុខសាទីផ្សារទី2គឺបងប្អូនត្រូវតែរอបច្ចេកទេសឲ្យបានឲ្យបានរอបច្ចេកទេសឲ្យបានបាទអញ្ចឹងលើឧទាហរណ៍បាទបងអូនម្នាក់ដែលគាត់បាននិយាយរួមខ្ញុំតសៅគាត់មែនតើបាទគាត់ចាប់ដើមប្រគា អ alé នឹងគាត់បានតន់មកហើយបាទគឺទៅតាមនេះគម្រងដែលលោកហ៊ុប្រាប់គ្នាយើងនឹងបាទអញ្ចឹងគាត់បានតន់មកហើយបាទនៅក្នុងការចិញ្ចឹមបកាគាត់ស្វាស្វាយរបីចៃកទេសបាទហើយគាត់នៅវ័យក្មេងមែនតើបាទដោយគ្នាយើងអញ្ចឹងគាត់នៅកពងសិក្សាបាទគាត់វ័យក្មេងប៉ុន្តែបាទការតស៊ូផងគាត់អត់ក្មេងទេបាទគាត់មកចូលរួមសក្ការសាលាបកាថ្ងៃមុនហើយបាទ គ <Tab, yapa touchdowns> <tab>, so, uh, like ាត so, so, uh, like ់ទ eh, like ៅម so, uh, like ួយ so, ល uh ្ង like ទៅថ so, uh, like ៃបាទពីរបីថ្ងៃមួយគ្នាបាទណាចាយលឿនខ្លួនឯងណាបាទគាត់ចាយលឿនគឺទៅលើទៅរอបច្ចេកទេសឲ្យបានហើយគាត់ចំណាយទៅស្រាវជ្រាវខ្លួនឯងឃើញណាគាត់ចំណាយទៅស្ាវជ្រាវខ្លួនឯងចឹងតោះមកគាត់មានម្ចាស់ការលើបច្ចេកទេសនៅពេលដែលមានម្ចាស់ការនឹងហើយដែលធ្វើឲ្យកម្រងយើងតាក់ទាញយើងយើងចង់ចំណម សូមានចៃកទេសអត់តនមានផងហ្នឹងណាបឹងពីទីផ្សារឲ្យប៉ុន្តែអត់មានចៃកទេសដល់ពេលចឹងណាអ្នកដែលគេចង់ដាក់ទុនមកមួយយើងគេអត់សូវទុកចិត្តទេបាទគេអត់សូវមានទំនុកចិត្តទេចឹងទៅអស់គ្នាត្រូវធ្វើយ៉ាងម៉េចរอបច្ច័យកទេសឲ្យចេញណាបាទត្រូវត្រូវតែនោមគ្នារอបច្ច័យកទេសឲ្យចេញចឹងបច្ច័យកទេសនេះទាំងអស់គ្នាទីមួយអាចរៀននៅខ្លួនឯងបាទដោយបងអូនម្នាក់ដែលបានអា គាត់ធ្វើចុងជ័យលើគម្រោងពាគាហ្នឹងបាទគឺគាត់រៀនបច្ចេកទេសតែខ្លួនឯងទី2បើរៀនខ្លួនឯងមិនបានទេរកអ្នកជំនាញមកធ្វើជាបង្ឯកបាទរកអ្នកជំនាញមកធ្វើជាបង្ឯកច່າຍភាគរយខ្លះទៅគាត់ទៅច່າຍភាគហ៊ុនខ្លះទៅគាត់ទៅបាទហើយនាំគាត់ចូលទៅក្នុងផ្លូវដែលយើងកំពុងដើរទៅមួយគ្នាឃើញទេតែពេលចឹងយើងអាចរកបច្ចេកទេសបានឃើញអត់ bà ấy châu là tụi bây cứ tưởng họ thế tới từ ro nẹo cột cùng ro nẹo cột cùng chứ mà lời hoa đây ôn mà nẹo này còn chậm bậc kia chứ có tới mùi rượu đang có hơi cay bà có kia bà chứ bà côn cái chẳng có bà nữa nữa còn bà nẹo cùng côn. <laughs> បាទគាត់រកបានអ្នកគុតកងកូនប្រគាគាត់រកបានអ្នកគុតកងឧបករណ៍ដើម្បីចិញ្ចឹមប្រគាគាត់រកអ្នកគុតកងចំណីអាហារបានឃើញហ៎តោះនេះឃើញហ៎អញ្ចឹងគាត់រកអ្នកគុតកងបានមកក플레이ហ្មងបាទអញ្ចឹងបងប្អូនត្រូវតែរកអ្នកគុតកងបាទអ្នកគុតកងគឺទាំងអស់គ្នាគួរតែនាំគ្នាដាក់ចូលទៅក្នុងគម្រោងបាទ ដាក់ចូលទៅក្នុងគំរងដែលតងស្គាល់រៀបចំគំរងហ្នឹងអញ្ចឹងឲ្យដឹងថាអ្នកគគងណាដែលនៅចិត្តយើងបំផុតបាទយើងបានតាកតងគាត់នៅឃើញអត់ទេលោកតើចេញរោសីចាំទៅតាកតងគេហេតុអីហេតុអីទើបអាចចាំយើងបើកក្រុមហ៊ុនមកយើងទៅតាកតងគេមិនកុំមិនទៅតាកតងឲ្យហើយទៅនោមវាតាកតងឲ្យហើយនៅពេលដែលយើងអត់តន់ចេញរោសីអានឹងមិនចេញពេលមានទេហើយអ្នកវិនិច្ឆ័យ គឺគេត្រូវការច្បាស់លាស់មួយយើងនៅពេលដែលយើងច្បាស់លាស់ពីគម្រោងដែលយើងកំពុងតែធ្វើនឹងហើយគឺអ្វីៗវានឹងច្បាស់លាស់ហើយតនអត់បាទអញ្ចឹងតនេះត្រូវតែនាំគ្នាទៅហៅអ្នកគ្រប់គងបាទហៅឲ្យបានគុណភាពល្អហើយតម្លៃសមរម្យអ្នកគ្រប់គងយើងណាហើយជាទូទៅរស៊ីអីគឺត្រូវការអ្នកគ្រប់គងហើយបាទត្រូវការអ្នកគ្រប់គងអញ្ចឹងបងប្អូនគួរចំណាយពេលខ្លះ លើអ្នកអគុបកងតើហើយរៀបចំគម្រោងនឹងឲ្យបានលំអិតមកធ្វើការចំណាយអស់ប៉ុន្មានអញ្ចឹងណានៅក្នុងការធ្វើវាមានផ្នែកក្រទេសមានអីហើយទីផ្សារយើងបានសិក្សាហើយនឹងឲ្យជាគម្រោងដែលទាំងអស់គ្នាបានរៀបចំហើយបាទអញ្ចឹងសម្រាប់អ្នកដែលបានរៀបចំហើយតកតងមកល្ងណាបាទហើយបន្តមកចូលដល់ជំហានទី2គឺទាំងអស់គ្នាចាប់ដើមលក់គម្រោងបាទតោះនេះឆ្ងល់អ ខ្ញុំមកយល់ធ្វើកំឡុងនឹងហើយហើយតើធ្វើយ៉ាងម៉េចដើម្បីបានលុយពីអ្នកវិញ្ញោគអញ្ចឹងណាបាទអញ្ចឹងតោះគ្នាអាចអង្គុយគិតទៅបាទនៅពេលដែលទាំងអស់គ្នានេះហើយអាចចាញ់ឬស៊ីបានគឺតាមរយៈទាំងអស់គ្នាយោហ៊ុនខ្លះហើយហ៊ុនខ្លះលុយឲ្យអ្នកវិញ្ញោគអញ្ចឹងលុយលើទីហោថាអឺ50 50បាទអាចចោល50 50ហើយបើយើងបកកាយចរចា70 50 70 30បាទ អ <laughs> ្នកដែលគាត់ដាក់លុយមកគាត់បាន30%ហើយយើងដែលជាអ្នកកੰកកាប់ធ្វើវាយក70%អញ្ចឹងវាអាស្រ័យលើទាំងអស់គ្នាចរចាគ្នាមួយអ្នកវិនិយោគបាទហើយបើថាយ៉ាងអនណាតើអត់គ្នាយក50 50ទៅបាទគេចូលទុនយើងចូលខ្លួនអញ្ចឹងឥឡូវយើងមានកម្រងហើយតាកម្រងយើងអ្នកសក្តសាហើយកម្រងយើងអាចាការហើយហើយអ្នកដែលគាត់មានលុយគាត់អត់មានកម្រងទេ បាទអញ្ចឹងយើងមានកម្រងក្នុងដៃហើយយើងបានសិក្សាហើយយើងស្គាល់ទីផ្សារយើងស្គាល់បច្ចេកទេសយើងស្គាល់កន្លែងដែលទៅយកវត្ថុធាតដើមតំនិញមកពីសុកខាវដើម្បីចាប់ដណ្ដើមធ្វើនៅស្រុកខ្មែរឃើញនៅបាទអញ្ចឹងយើងស្គាល់កន្លែងអស់ហើយអញ្ចឹងទៅពេលអញ្ចឹងយើងអាចចូលទៅខ្លួនទៅហើយគេចូលលុយឃើញហ៎បាទហើយអញ្ចឹងយើងត្រូវធ្វើបែបណាដើម្បីបានជួបមួយអ្នកវិនិយោគទាំងអស់ហ្នឹង បាទទីមួយគឺទាំងអស់គ្នាអាចប្រកាសតាមเพจទៅបាទទាំងអស់គ្នាមាន Facebook page ហើយមែនទេបាទមាន Facebook ហើយប្រកាសតាមនឹងទៅឬក៏ទាំងអស់គ្នាអាចនេះទេលោកគ្រូជួយគឺលោកគ្រូជួយប្រកាសតាម page ផងលោកគ្រូលោកគ្រូជួយប្រកាសតាម website បាទ business cambodia បាទហើយមួយទៀតនឹងគឺគ្នាយើងខ្លះមកចូលរួមវគ្គខ្លីបាទដែលលោកគ្រូមានជារៀងរាល់ខែបាទនៅថ្ងៃនេះនៅថ្ងៃនេះជួបមួយគ្នាយើងនៅម៉ោង2បាទ ដោយសារ Covid អញ្ចឹងយើងអត់បានជួបគ្នាផ្ទាល់អញ្ចឹងអញ្ចឹងជួបគ្នាតាមអនឡាញបាទអញ្ចឹងលោកគ្រូមានវគ្គខ្លីតាមអនឡាញគ្នាយើងបែរបានចូលហ្នឹងហើយអញ្ចឹងគ្នាយើងតែកំពុងនៅមើលហើយជួបលោកគ្រូនៅម៉ោង2ថ្ងៃនេះបាទអ្នកដែលជួបមួយលោកគ្រូម៉ោង2ថ្ងៃនេះអាចលើកកម្រងហ្នឹងយកមកលោកគ្រូនឹងជួយបាទអញ្ចឹងអាចប្រកាសកម្រងនៅជាមួយគ្នាយើងនៅក្នុងដែលអ្នកដែលបានចូលរួមមួយគ្នាហ្នឹងបាទហើយបើសិនបើមានធ្វើវាជាឯកសារមក បាទមានឯកសារគម្រោងនឹងគុំនិយាយតែ bmod បាទបាទបងខ្ញុំនិយាយតែ bmod តោះនេះទៅតែមានលេខលិខិតអសមកបាទអញ្ចឹងធ្វើជាលេខលិខិតអសមកបាទលោកអាចចែកលេខទៅគ្នាយើងផ្សេងទៀតដែលគាត់អត់តន់មានមុខរបរនៅក្នុងការរស់ស៊ីហើយគាត់មានដើមត្នោតនៅក្នុងការចាប់ដើមអញ្ចឹងអាចចាប់ដើមទៅមួយគ្នាបាននេះជាជំហានទី2ហើយនៅបាទហើយជំហានចុងក្រោយ ចုံហ៊ានចុងក្រោយគឺទាំងអស់គ្នាត្រូវតែចេះកោះគំរងអញ្ចឹងទី1រៀបចំគំរងទី2លក់គំរងលោកប្រាប់កបួនឲ្យមិញកបួនរៀបចំគំរងហើយហើយកបួនលក់គំរងក៏ឲ្យដែរបាទឥឡូវហ្នឹងកបួនទី3គឺកោះគំរងមែនតែនបើមិនបសិនមុនទាំងអស់គ្នាលក់ទៅណាលក់ដបងទាំងអស់គ្នាលក់តែភាគរយតិចសិនទៅបានហើយបាទបសិនបើត្រូវការតុននៅក្នុងការចាប់ដាំដបងហ្នឹងណាបាទ ហើយអ្វីបន្ទាប់ដែលទាំងអស់គ្នាគួរតែនាំធៀបធ្វើគឺកុះកម្រង។បាទគួរតែនាំគ្នាកុះកម្រង។កុះកម្រងនេះគឺជារឿងសំខាន់ក្នុងផុតបាទនៅពេលដែលទាំងអស់គ្នាកុះដលងហើយយកដលងនឹងយកមកលាងទឹកឲ្យស្អាតទាំងអស់គ្នាលក់បានថ្លៃជាងដលងដែលកំពុងតែដាំនៅក្នុងដី។មែនទេ?អញ្ចឹងដូចគ្នាអញ្ចឹងបាទនៅក្នុងការចិញ្ចឹមរស់ស៊ីទាំងអស់គ្នាអាចធ្វើតាមក្បួននឹងបានបាទ នោះនេះចេញបដាបដាទៅចេញនឹងគឺចេញអីគេប្រើលុយខ្លួនឯងសិនទៅហើយដើរតាមក្បួនដើមต้นតិចបាទប្រើលុយខ្លួនឯងមកយ៉ាក់សិនទៅលុយខ្លួនឯងមាន1000 2000ហ្នឹងចាប់ដើមសិនទៅបាទហើយចាប់ដើមបដាយើងគាស់បដាគាស់ហ្នឹងគឺយើងធ្វើយ៉ាងម៉េចដើម្បីគាស់បាទអញ្ចឹងទី1គឺទាំងអស់គ្នាត្រូវចាប់ដើមកសាងយាហោឲ្យបានល្អនេះជាការគាស់ទី1បាទគាស់ហ្នឹងគឺធ្វើអីធ្វើយាហោយើងឲ្យល្បីបាទ ប្អូននឿននឿនធុយយោយោយើងឲ្យល្បីទៅបាទអានឹងឲ្យគិការគោះដំលងលាងដំលងយើងឲ្យស្អាតបានតែថាឲ្យគេតេដើម្បីឲ្យគេតេទាញបាទដើម្បីបង្កើតភាពតេទាញបាទអញ្ចឹងយើងត្រូវតែបដោតលឺការធុយយោយើងទៅដើមតូនតិចទីពីរយើងត្រូវតែមានផលិតផលគំរូបាទប្អូននេះត្រូវតែបង្កើតផលិតផលគំរូចេញមកបាទយកផលិតផលគំរូនឹងលាងទឹកឲ្យស្អាត ហើយចាំយើងប្រកាសលក់ហ្នឹងបាទទី3គឺយើងត្រូវតែមានអ្នកគ្រប់គងគ្រប់គ្រាន់បាទអ្នកគ្រប់គងប៉ការ៉េប៉ការ៉េយើងបានបញ្ចប់បញ្ចូលគាត់ហើយអានឹងហើយណាដែលជាហើយថាការកោះមុនលក់បាទហើយនៅចំណុចសំខាន់មួយទៀតដែលបងប្អូនត្រូវនឹកនេះកោះគឺកោះភ្ញៀវបាទកោះមុនលក់គឺបងប្អូនត្រូវទៅកោះភ្ញៀវ នៅពេលដែលបងប្អូនយើងបានជ្រើបានចរើនតាមរយៈ Facebook គេឃើញមនុស្សច្រើនមិនទាន់ចង់ញ៉ាំរបស់យើងចង់ទិញរបស់យើងឃើញហ្អេបាទចង់សារបស់យើងអញ្ចឹងយើងបានភៀវចរើនមែនទេនៅពេលដែលយើងបានភៀវចរើននឹងហើយជាចំណុចជាក់លាក់ខាងបំផុតដែលធ្វើឲ្យដំណងដែលយើងកោះចេញមកគេចង់ដាក់ទុនមកមួយយើងណាស់ហើយបើសិនបងយើងប្រកាសទៅសម្រាប់តែអ្នកវិនិយោគ20អ្នកគេចង់ចូលអស់មួយយើង គេចង់គេចង់ចូលហ៊ុនមួយយើងក្នុងការរស់ស៊ីតោះនេះឃើញអត់បាទនៅពេលដែលយើងជួបគេទៅយើងហៅគេមករស់ស៊ីមានគេមកចង់មករស់ស៊ីមួយយើងច្រើនមែនតើអានឹងហើយជាការកុះដែលយើងកុះបានជោគជ័យនៅពេលនឹងយើងអាចអឺប្រម៉ូទុនបានច្រើនក្នុងតម្លៃមួយដែលខ្ពស់ហើយហើយបាទនេះយើងអាចលក់ចេញនៅក្នុងតម្លៃមួយដែលខ្ពស់នេះគឺជាក្បួននៅក្នុងការប្រម៉ូទុនរស់ស៊ី ដែលលោកគូសង្គមថាទាំងអស់គ្នានឹងយកវាយកទៅប្រើនៅពេលហ្នឹងទាំងអស់គ្នាអាចចាប់ដើមអាជីវកម្មដែលយើងគិតថាអាជីវកម្មនឹងតូចទេបាទអញ្ចឹងណាបាទក៏អ្នកអ្នកខ្លះអាចប្រមូលទុនបានពីវិញមើលនៅក្នុងការចាប់ដើមមហាស៊ីអញ្ចឹងទៅបាទអញ្ចឹងវាធ្វើឲ្យក្តីសម័យរបស់យើងបានចាប់ដើមឃើញនៅបាទហើយអញ្ចឹងទេបាទចុងក្រោយបាទសូមចូលឆ្លើយសំណួរគ្នាយើងបន្ថែមបាទចុងក្រោយណាបាទ យើងមានអឺឆេងលਿੰបីឆេងលਿੰសួរថាលោកខ្ញុំមានអាជីវកម្មតัวខ្លួនមួយហើយចង់នាំចេងទៅអាមេរិកខ្ញុំត្រូវធ្វើយ៉ាងម៉េចដែរខ្ញុំមានកសិដ្ឋានខ្មុំដោយខ្លួនឯងឈ្មោះខ្មុំអឺទឹកដំផ្ការប្រៃបាទចាំយល់ឬទេបាទឆេងលਿੰគួរតែធ្វើយ៉ាងម៉េចឲ្យផេករបស់ខ្លួនឯងឲ្យល្បីបាទហើយតេតតងមួយបងប្អូនខ្មែរខ្លះទៅដែលនៅអាមេរិកហ្នឹងដល់ពេលចឹងយើងអាចសាកនៅក្នុងការនាំចេងបាន ប to like, ាទហើយបើស so ិនប so ើមានលទ្ធភាពទៅទៅអាមេរិកផ្ទាល់ហ្មងបាទទៅអាមេរិកផ្ទាល់ហ្នឹងគឺទៅកន្លែងណាគឺទៅកន្លែងដែលគេលក់គ្រឿងទេសបាទហើយចរចាមួយគាត់ទៅបើបានជួបមួយខ្មែរយើងនៅហ្នឹងស្រួលចរចាតែម្ដងបាទហើយចរចាទៅហើយយើងអាចយកបញ្ជូនទឹកខ្មុំខ្លះយកទៅគាត់ទៅគឺបានហើយអានឹងអាចសាកតាមនឹងបានណាអឺបាទសូកកានសូមថាខ្ញុំរៀបចំដុំក្អូបតើយល់យ៉ាងម៉េចបាទមែនទេព្រោះថ្ងៃខ្ញុំជាអ្នក ជា fan មួយរបស់ដងក្អូបបាទខ្ញុំជាស្វាយមួយរបស់ដងក្អូបដែលសារចូលចិត្តញ៉ាំបាទអញ្ចឹងទេបើហៀបចំដាំមែនតើណាដាំណាដាំគឺការចំណាយតុនគឺច្រើនបាទអញ្ចឹងមុននឹងសូកានចាប់ដាំគួរតែគិតគូរទីផ្សារផងក្រោបទីផ្សារមុនល្អបាទអញ្ចឹងជាក្បួនចេញរស់ពីដាំតុនតិចគឺលោកគ្រូតែងតែលើកស្ទួយឲ្យគ្នាយើងចាប់ទីផ្សារមុនក្នុងការដាំ បាទដាំអីក៏ដោយហើយដាំដងនេះគឺត្រូវការវែកពេលយូរបាទបើដាំស្បៃមិនសូវអីហ្នឹងទេបាទបើសិនជាដាំដងគឺត្រូវការឆ្នាំអញ្ចឹងទេត្រូវតែទៅចាប់ទិសាសិនទៅលូដងគេសិនទៅបាទអានេះជាយោបល់លោកហួរណាសកានបាទអាចអាចសាកមើលមើលបាទហើយមានគ្នាយើងថាខ្ញុំឆ្លាញ់ Business Cambodia បាទអរគុណបាទអរគុណតាអ្នកទាំងអស់គ្នាដែលបានគ្រប់ត្រោចាប់កំហុសបាទ បងធានបានគ្រប់ត្រូលចារក្ហមក្រមចាប់្កហមនៅមានកម្លាំងចិត្តបាទដើម្បីចំណាយពេលបន្ថែមទៀតជួយអ្នកទាំងអស់គ្នាមានគុណិតរូស៊ីឲ្យបានរឹងមាំមានទឹកចិត្តពូកញ្ជ្រោមានទឹកចិត្តតស៊ូមកនឹងការលំបាកបាទអរគុណបាទហើយបូលិនបាទនៅកូរ៉េបាទខ្ញុំនៅកូរ៉េបាទខ្ញុំជំនាញកាត់កញ្ចក់ខ្ញុំចង់ស្រាវជ្រាវ អឺ activism កាត់ជាកតម្លើងទ្វាបើអួយកញ្ចក់តើតម្រូវការទីផ្សារនិង activism នៅសុខគម័យមានតម្រូវការខ្ពស់ទេបាទលោកឆ្លើយយ៉ាងខ្លីគឺខ្ពស់បាទបន្តលោកស្នើបូលិនដែលកំពុងនៅកូរ៉េហ៊ានមើលទីផ្សារនៅកូរ៉េផងបាទដោយសារកូរ៉េគាត់អភិវឌ្ឍលឿនជាងយើងអញ្ចឹងទីផ្សារដែលគាត់កំពុងតែជួបនឹងវាគឺជាអនាគតនៅសុខគម័យបាទអញ្ចឹងហ៊ានមើលមើលថាតើអនាគតទៅគឺកាត់កញ្ចក់យើង កញ្ចប់ដែលគេលក់ទ្វាប្អួចនឹងគេលក់បាយណាហើយអញ្ចឹងយើងអាចមើលអនាគតនៅស្រុកខ្មែរបានតាមរយៈយើងមើលទីផ្សារនៅកូរ៉េបាទដោយសារអនាគតទៅប្រទេសយើងក៏នឹងជឿនលឿនដោយកូរ៉េដែរមែនទេបាទប្រទេសយើងក៏នឹងជឿនលឿនដោយប្រទេសគេផ្សេងដែរអនាគតទៅអញ្ចឹងទេយើងត្រូវត្រៀមមើលប្រទេសដែលគេអភិវឌ្ឍទៅហើយទៅនៅស្រុកកូរ៉េស្រាប់អញ្ចឹងល្អណាស់បាទសិក្សាទៅបាទសិក្សាមើលថាតើអាជីវកម្មដែលយើងកំពុងតែធ្វើការឲ្យគេនឹង បាទអឺតើការគ្រប់គងទ្វារប្អួយកិច្ចអាកគេគេគ្រប់គងបែបណាណាហើយចាប់ដើមពិចារណានៅក្នុងការចាប់ដើមនៅសកខ្មែរបតាបតាតើបាទអឺប៊ុនតុកបាទខ្ញុំមានទីតាំងសម្រាប់បើករបរកសិកម្មជាច្រើនកន្លែងតែมันមានជំនាញតើមានដៃគូរួមទុនទេសពថ្ងៃអ្នកដែលមានទីតាំងមានច្រើនណាស់ប៊ុនតុកអញ្ចឹងណា អញ្ចឹងមកត្រឹមតែមាននីតិតាំងអត់គគ្រាន់ទេបន្ទុកបាទអញ្ចឹងបន្ទុកគួរតែធ្វើយ៉ាងម៉េចបាទសំលៀងកំណត់រោសីបតែមតកតុងមួយកសិកម្មប៉ះសិនបើយើងចង់ប្រើដីដែលយើងកំពុងតែមានលោកគ្រូជឿថានៅសົບខ្មែរសົບថ្ងៃមានម្ចាស់ដីច្រើនណាស់អត់ដឹងកាយឆ្នៃដីខ្លួនឯងបែបណាឲ្យទៅជាចំណូលទេបាទអញ្ចឹងដូចបន្ទុកអញ្ចឹងយើងគួរតែគួរតែធ្វើយ៉ាងម៉េចនាំគ្នាគិតរឿងកំណត់រោសីដើម្បីចកដីនឹងឲ្យចេញ បាទមកត្រឹមមកយើងមានដីហើយយើងតើហៅគេមកចូលប្រើដីនឹងណាអត់គ្រប់គ្រាន់នេះដោយសារហេតុអីដីនៅសុកខ្មែរច្រើនណាស់ដីដែលនៅតំណេរច្រើនណាស់អញ្ចឹងយើងជាម្ចាស់ដីធ្វើយ៉ាងម៉េចដើម្បីអាចប្រើដីនឹងបានគឺត្រូវតែនាំគ្នាគិតលើគណិតរ៉ូស៊ីដាក់ទៅលើដីនឹងឲ្យចេញបាទយើងត្រូវធ្វើជាម្ចាស់គណិតនៅលើដីនឹងបាទម្ចាស់គណិតរ៉ូស៊ីនៅលើដីនឹងបាទគុំនៅរងចាំគេមក ក <Indonesia> ោ healthy healthy ះយើងដើម្បីយើងចាញ់រស៊ីមួយគេអត់ទេយើងត្រូវតែគក់ខ្លួនឯងបាទអញ្ចឹងនាំគ្នាគិតទៅថាតើដីយើងម្ដុំហ្នឹងគួរតែដាក់អីហើយតបមករៀបចំគម្រងមកបាទហើយចាប់ណោះបាទយើងឆ្កឹះតុនពីគេមកទៅពេលហ្នឹងយើងអាចចាប់ដាំនៅលើដីយើងបានឃើញអត់បាទអឺមហៀយ៉ាបាទហៀយ៉ាសួរថាហេតុអ្វីហ៊ានចេញ រោសីបើគ្មានទំនុកចិត្តលើខ្លួនឯងបាទនេះគឺជារឿងមួយដែលពិបាកបើសិនបើយើងនៅភ័យច្រើនយើងនៅខ្លាចច្រើនហើយអត់មានទំនុកចិត្តបាទអត់មានទំនុកចិត្តហ្នឹងប្រហែលជាអត់មានកបួនណាដល់ពេលចឹងតោះនេះចេញរោសីគឺពិបាកចឹងចឹងបានណែនាំនេះកសាងទំនុកចិត្តហ្នឹងឲ្យបានខ្លាំងបន្តិចនៅពេលយើងចេញរោសីដំបូងណាបាទតាំងសុជាតិបាទទៅជាសួរថាកសាងចំណេះឲ្យរឹងមាំ យល់ដឹងឲ្យច្បាស់ពីជំនួយនេះបាទអរគុណនេះជាខមមិនដែរពួកយើងបានសួរណាលោកគ្រូចូលមើលសំណួរគ្នាយើងបន្ថែមបាទដើម្បីអ្នកណាបាទឈ្មោះ Facebook គាត់ណាស្រឡាញ់ក្បួនដើមតន្ទិចសូមជួយປັບកੁੰលឹះអឺនៃការចាប់ផ្ដើមផងលោកគ្រូបាទមែនទេថ្ងៃណាមួយលោកគ្រូនឹងធ្វើវីដេអូលំអិតបាទ ហើយក៏ប្រហែលជានឹងចាប់ដើមស َيْ សភុដែរទៅអនាគតបាទតែឥឡូវអត់តមបានចាប់ដើមទេប៉ុន្តែលោកគ្រូបានធ្វើវីដេអូពីមុនមកហើយដែរបាទបានធ្វើវីដេអូពីមុនមកហើយដែរអញ្ចឹងចូលទៅមើលទៅប៉ុន្តែគាត់ថាបានស៊ូហើយលោកគ្រូឆ្លើយយ៉ាងខ្លៃបាទក្បួនដើមទុនតិចបាទគឺគេចាប់ដើមពីចំណុចតូចទៅបាទបាទបងប្អូនគ្នាចាប់ដើមសន្តាគារគេចាប់ដើមពីតូចទៅអញ្ចឹងតូចទៅហ្នឹងវាអីគេវាអាចជាផ្ទះសំណាក់ បួនបន្ទប់បីបន្ទប់ពីរបន្ទប់គឺចេញពីនឹងទៅហើយឈ្មោះគេចេញទៅតែម្ដងបាទអឺ Facebook page គេចេញទៅតែម្ដងបន្តែគេចំណាយទុនតិចមែនតើចំណាយតិចមែនតើបាទហើយគេអត់បដោតទៅលើការផលិតទេគេបដោតទៅលើការលក់បាទក្បួនដានទុនតិចហ្នឹងអញ្ចឹងលោកគ្រូប្រាប់ត្រួសត្រួសប៉ុណ្ណឹងណាបាទ បាទប๋าមករាសួរថាធ្វើម៉េចដើម្បីស្គាល់ខ្លួនឯងច្បាស់បាទសំណួរនេះល្អមែនតើបាទហើយចង់ឆ្លើយឲ្យច្រើនបាទប៉ុន្តែដោយសារពេលវេលាមានកំណត់លោកឆ្លើយយ៉ាងខ្លីថាដើម្បីស្គាល់ខ្លួនឯងច្បាស់បាទត្រូវតែមានពេលវេលាសម្រាប់ខ្លួនឯងឲ្យច្រើនអ្នកខ្លះអត់មានពេលសម្រាប់ខ្លួនឯងទេពេលទៅលើការងារអស់ហើយពេលទៅលើការសិក្សាពេលទៅលើការកំសាន្តបាទ បីទៅលើការកំសាន្តមិនមែនពេលសម្រាប់ខ្លួនឯងទេណាបងទាំងនេះកុំច្រឡំណាបាទទាំងនេះដើរលេងឲ្យច្រើននួយបាទស្គាល់ខ្លួនឯងច្រើនហើយអត់ទេបាទទាំងនេះចង់ស្គាល់ខ្លួនឯងច្រើនទាំងនេះត្រូវតែចំណាយពេលសម្រាប់ខ្លួនឯងឲ្យច្រើនចំណាយពេលអីគេគឺគិតពីខ្លួនឯងគិតពីបេះដូងយើងគិតពីខួរក្បាលយើងគិតពីក្តីសម័យទាំងនេះនរគ្នាគិតអញ្ចឹងគិតពីអ្វីដែលយើងកំពុងខ្វះខាតអញ្ចឹងទាំងនេះត្រូវតែចំណាយពេលលើខ្លួនឯងឲ្យបានច្រើនជាជាងការដើរលេង ជាជាងការទៅអង្គុយធ្វើការគุยរវល់មួយភៀវរវល់ចប់មកសាវលរហូតតមួយថ្ងៃនឹងអត់មានពេលសម្រាប់ខ្លួនឯងទេពេលសម្រាប់ខ្លួនឯងគឺកឹតពីក្តីសម័យខ្លួនឯងគឺអត់មានទេតែពេលហ្នឹងយើងស្គាល់ខ្លួនឯងអត់ច្បាស់ទេណាបាទអញ្ចឹងសង្ឃឹមថាមករានឹងចំណាយពេលខ្លួនឯងសម្រាប់ខ្លួនឯងឲ្យបានច្រើនជាងមុនណាបាទ1ម៉ោង2ម៉ោង3ម៉ោងបាទបកើនឹងបកើរហូតតយើងស្គាល់ខ្លួនឯងច្បាស់ហើយ ចាំយើងកាត់បន្តថយបាទមួយថ្ងៃចឹងយើងចំណាយពេលសម្រាប់ខ្លួនឯងតាកន្លះម៉ោងអីទៅឬក៏មួយម៉ោងអីចឹងទុកពេលធ្វើការទុកពេលធ្វើអីផ្សេងទៀតអីចឹងហ្នឹងណាបាទនេះជាសំណួរបាទដែលលោកគ្រូអាចឆ្លើយទៅអ្នកទាំងអស់គ្នាណាបាទហើយចឹងទេបាទនៅមានសំណួរជាច្រើនទៀតបាទប៉ុន្តែដល់សារពេលវិលវិញកំណត់បាទលោកគ្រូសុំតែប៉ុណ្្នឹងទេហើយសម្រាប់អ្នកដែលបានសួរសំណួរហើយហើយអត់ទាន់បានឆ្លើយទេបាទលោកគ្រូនឹងរើសសំណួរគ្នាយើងខ្លះ យូមអត់ហើយជាវីដេអូខ្លីៗបាទធ្វើវីដេអូខ្លីៗដើម្បីឆ្លើយតបទៅអ្នកទាំងអស់គ្នានៅពេលក្រោយទៀតបាទហើយអញ្ចឹងទេបាទអរគុណអ្នកទាំងអស់គ្នាដែលបានចូលរួមឆ្លើយឆ្លើយហើយនឹងសួរសំណួរបាទហើយលោកគុំសង្ឃឹមថាតាមរយៈការចូលរួមរបស់អ្នកទាំងអស់គ្នាបាទសុខខ្មាយយើងនឹងសម្បូរសក្តានុពលកាយរោសីបាទសក្តានុពលជាអនាគតសម្រាប់សុខខ្មាយយើងកាន់តែច្រើនបាទហើយ យើងនឹង ਸੰ ຄ ම් ថានឹងមានជាហៅខ្មាយជាច្រើនចេញជាតํานាងមុខមាត់របស់ខ្មាយយើងបាទកសាងកេតនាមសម្រាប់របស់ខ្មាយយើងបាទហើយតែពេលអញ្ចឹងទៅទាំងអស់គ្នាចេញរោសីតាមក្បួនហ្នឹងគឺជាគឺជារឿងដែលប្របិយមែនតើយើងចំណាយជីវិតយើងដើម្បីក டை សម័យបែបហ្នឹងគឺនិយាយរួមវាធ្វើឲ្យអត់ស្ដាយបាទអត់ស្ដាយអត់ស្ដាយនៅក្នុងការរស់នៅទេ បាទហើយអញ្ចឹងទៅមាននឹងហុចផ្លែផ្កាទៅដល់យើងទាំងអស់គ្នាយើងទាំងអស់គ្នានឹងគឺអគ្រួសារយើងបាទយើងខ្លួនឯងបាទហើយសង្គមហ្នឹងណាបាទអញ្ចឹងមានតែប៉ណ្ណេះទេសម្រាប់សប្តាហ៍នេះបាទអរគុណច្រើនដល់ទាំងអស់គ្នាដែលបានចូលរួមបាទហើយអរគុណម្ចាស់ឧបត្ថម្ភកម្មវិធីបាទគឺ ទនីគីស្ថាបនារបានបានចូលរួមនៅក្នុងការឧបត្ថម្ភដល់កម្មវិធីផ្សាយផ្ទាល់នេះបានអរគុណបងប្អូនទាំងអស់គ្នាឲ្យជួបគ្នានៅសប្តាហ៍ក្រោយទៀតបានហើយសប្តាហ៍ក្រោយក្រោយបាននឹងមានវិទគមន៍ចូលរួមនៅក្នុងកម្មវិធីក្តីសម័យខ្ញុំចឹងទៅអស់គ្នាចាំរងចាំតាមដានទៅអស់គ្នាបានសូមជម្រាបលាទៅអស់គ្នាបាន